โอเคสวัสดีนะทุกคนเนี่ยยังไงดังนั้นยังมาทำการ install Facebook ปีปอมแบบเพย์ให้สำหรับ Facebook นั้นเนี่ยทุกคนเนี่ยแต่ยังไป install ให้ให้ไว้บันเบียถือการ password ได้ชั้นกันนะแล้วยังทำการ install ทุกคนเนี่ยชั้น Facebook ยังขอได้ install มาให้ดัง register เป็นติดตั้งบ้านในวิฟูเลยชั้นกันนะโอเคชั้นยัง install ให้ยังถือการบันเบียไว้มา open มาโอเคชั้นยังมีจังแบบนี้ยังจะ register now มาចឹងដល់កន្លែងនេះវានឹងតែលុបទាំងមួយទៀតវាប្រាប់យើង software update ចឹងយើងចង់ update វាទៅខ្ពស់អីចឹងណាតែមិនបាច់ update ទេព្រោះថាយើង crack file ទៀតចឹងណាចឹងយើង script version វាសិនមកអូខេចឹងយើងយក file register មកយើង copy លេខ code វាមកយើង paste ហើយ number បណ្ដាក់ number បណ្ដាក់យើង copy ដែរមកយើង paste វាមកចឹងចុច next មកដល់កន្លែងនេះអ្នកទាំងអស់គ្នាចុច register by iPhone អូខេចុច next ទៀតមកចឹងវាឲ្យដាក់ codeverify code យើងយក code វាមក okay យើងចុច next ទៅហើយ finish អញ្ចឹងវានឹងរួចរាល់ហើយអញ្ចឹងណា okay យើងចេញបណ្ឌិតកម្មបែបនេះអីយើងខ្វែងវាចោលទៅណាខ្ញុំដល់កន្លែងនេះអ្នកទាំងអស់គ្នាចុច get start អញ្ចឹងដល់កន្លែងនេះអ្នកទាំងអស់គ្នាតែងតែសួរថាមិនបានវាទា password អីអញ្ចឹងណាដល់កន្លែងនេះយើងត្រូវដាក់ឈ្មោះសិនឈ្មោះ company ឬឈ្មោះរបស់ file របស់យើងអីអញ្ចឹងទៅ okay យើងដាក់អញ្ចឹងក៏បានដែរដាក់ my company file សិនទៅដល់កន្លែងនេះ okay អ្នកទាំងអស់គ្នាថាមិនបានវាចេញ password អញ្ចឹងស្មានថាវាអត់ full ឬអីអញ្ចឹងទៅក៏ពិតវា full ហើយតែនេះគឺជា password administratorបងយើងទេដែលយើងបង្កើតខ្លួនយើងអញ្ចឹងណាយើងបង្កើតមួយសម្រាប់ file របស់ company របស់យើងអញ្ចឹងមិនអញ្ចឹងអញ្ចឹងយើងបង្កើតមកដាក់ចិត្តដាក់សិនទៅព្រោះយើងដាក់អានេះត្រូវការឲ្យ security ដែរយើងដាក់លេខលេខក៏វាអត់ឲ្យដែរឧទាហរណ៍ថាឥឡូវខ្ញុំដាក់ធំ1 2 3អញ្ចឹងណាអូខេអញ្ចឹងវាអត់ឲ្យទេវានឹងប្រាប់យើងនេះអូខេអញ្ចឹងវាអត់ឲ្យទេអញ្ចឹងយើងត្រូវដាក់ឲ្យខ្លាំងនឹងដាក់ថែមទៀតមកមានអក្សរតូចអក្សរធំលេខអីអញ្ចឹងទៅលេខគ្នាទាំងទៅអូខេយើងចុច done មកអញ្ចឹងវា load បែបនេះគឺវាបានន័យថា full ហើយយើងយក full យក allow full access មកអូខេចុច allow ទៀតមកអូខេអញ្ចឹងមកដល់កន្លែងនេះអ្នកទាំងអស់គ្នាយក order សិនទៅ order ឬ net នេះចុច next មក finish អញ្ចឹងយើងបាន Facebook មួយហើយអូខេឃើញហើយយើងបាន Facebook មួយប្រើហើយអញ្ចឹងដល់កន្លែងនោះគឺត្រូវការអានោះគេហៅថា password company របស់យើងទេអ្នកទាំងកន្លែងនេះអស់ទូទៅអ្នកទាំងអស់គ្នាតែមកដល់កន្លែងហ្នឹងគឺឆ្ងល់សួរថាហ្នឹងអីគេអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងណាហើយសម្រាប់អ្នកទាំងអស់គ្នាចង់តឡើងកម្មវិធីផ្សេងផ្សេងទៀតយើងមានកម្មវិធីច្រើនទៀតអញ្ចឹងណាដូចជា Facebook អីចឹងទៅStata បញ្ចូល WhatsApp ក៏យើងមានទាំង EndNote មានទាំង SPSS ហើយនិង NVivo ក៏មានយើងមានកម្មវិធីផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាដែលធ្វើការ install អញ្ចឹងណាដូចជាកម្មវិធីនេះក៏មានដែរនេះកម្មវិធីហ្នឹងមានទាំងអស់ Stata ក៏មាន Word Excel អីគឺមានទាំងអស់ហើយជាមួយនឹង EndNoteSPSS ហើយកម្មវិធី NVivo នេះក៏មានអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់បាន install កម្មវិធីអីផ្សេងផ្សេងហ្នឹងយើងមានទាំងអស់អញ្ចឹងណាមិនថា Quickbook ឬអីផ្សេងផ្សេងតាក់ទង AutoCAD SketchUp អីក៏យើងមានដែរនៅលើ Mac ទាំងអស់អញ្ចឹងណាអូខេហើយនឹងតាក់ទងជាមួយពួក Adobe អីខាងយើងក៏មានដែរ Photoshop AI Lightroom Premiere គឺមានទាំងអស់អ្នកទាំងអស់គ្នាដែលគាត់ចង់ install កម្មវិធីនៅលើ Mac ខាងយើងក៏មានការសេវាកម្មសម្រាប់តម្លើងកម្មវិធីឲ្យដែរអញ្ចឹងណាអូខេវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូតាក់ទងនឹងការប្រើទៅលើ Mac ប្រើ Shortcut Key ឲ្យថែមទៀតអញ្ចឹងអរគុណច្រើន